ហើយថ្ងៃនេះណាយកបាយទៅលក់ឲ្យគេដឹងចំណេញយ៉ាងណាទេប្រហែលជាអាចបាន30000ហើយ អូយសុជីងបាក់លើកដល់កហើយដោយសារអីអត់បានចងខ្សែនៅហ្នឹងអាបាក់ដល់កហើយ អូយព្យាយាមកុំបានសម្រេចតែកុំខំនិយាយមកជួយធ្វើ ថ្ងៃនេះសប្បាយចិត្តណាស់ឲ្យតែមានគេទិញបាយខ្ញុំនឹងឲ្យបានលុយទៀតហើយ អ៊ំអ៊ំឯងសប្បាយចិត្តឲ្យហើយតិចទៀតអ៊ំឯងអត់មានបាយលក់ឲ្យគេសប្បាយចិត្តឲ្យហើយទៅ ហើយបើមានម៉ួយទិញបាយរាល់ថ្ងៃមួយថ្ងៃ30000មួយថ្ងៃ30000ដឹងសប្បាយចិត្តប៉ុណ្ណានេះហើយម៉ួយអើយម៉ួយយករាល់ថ្ងៃទៅបានលុយរាល់ថ្ងៃចំណេញរាល់ថ្ងៃ អាជីងបើយើងលួចបាយរបស់គាត់បានណាយើងចំណេញលើគោក ថ្ងៃ ហ្មង ហ្នឹងដើរយូរហើយមានអារម្មណ៍ថាគ្រាន់ដល់កន្លែងម៉េះអូយហត់ក៏ហត់ វ៉ាវអាជីងយើងយកបានណា friend អូឃើញអត់ friend តស៊ូកុំបានសម្រេចទេមើលអ៊ំហ្នឹងដើរទៅស្មានតែមានបាយហ្នឹងមើល អូយធ្វើបាបមនុស្សចាស់ចឹងតិចយើងបាបហើយ អើយយើងគិតរឿងបាបបុណ្យនេះគេដាច់លុយចង់ងាប់អី អូជិតដល់តោគេអីតើ អាជីងហើយនៅធ្វើអីហើយមិនទៅលក់បាយនឹងមក អូអូ friend លឿនមកជីងលឿនមក អូយើងដឹងហើយមិត្តភក្តិ ចុំម៉ែថ្ងៃហ្នឹងយូរដល់នេះអ្នកលក់បាយប្រញាប់យកបាយឲ្យតកែផង មួយឯងអ៊ំយកបាយមកហើយហាហើយបាយទៅណាបាត់អីងាប់ហ៎មួយឆ្នាំងថាបាន30000ឥឡូវបាត់ទាំងឆ្នាំងបាត់ទាំងអីអស់ហើយទៅណាទៅអូយក្មួយអើយបែបជ្រុះបាត់ហើយអ៊ំម្លាយសប្បាយចិត្តពេក តបទៅអ៊ំខ្ញុំខំអង្គុយចាំមួយម៉ៃឡើងមួយថ្ងៃព្រោះថាបានទិញបាយមួយម៉ៃហ្នឹងឲ្យតកែខ្ញុំញ៉ាំឥឡូវគាត់បានអីញ៉ាំមើល មួយអ៊ំសុំទោសហងអ៊ំស្ដាយបាយហ៎ព្រោះអីបាត់អស់ហើយ បងត្រូវការទិញបាយអត់មួយឆ្នាំនេះតែ30000ទេ ហាបាយហ្នឹងបាយអ៊ំតាក្មួយឆ្នាំងហ្នឹងក៏ឆ្នាំងរបស់អ៊ំដែរ អ៊ំអ៊ំឯងចាស់ហើយកុំនិយាយតែផ្ដេសតែផ្ដាស់ហាបាយនេះខ្ញុំដាប់សក់ដៃមិនមិនទៅជាបាយអ៊ំឯងវិញ ក្មួយអ៊ំច្បាស់បាយជាបាយរបស់អ៊ំអ៊ំហៀនស្បាត់ណាព្រោះបាយបាយរបស់អ៊ ហើយ ំ ខ្ញុំអត់ចេះនិយាយសន្តិបាយជួយមនុស្សចាស់ឯងបងបាយ និយាយមែនក្រែមនេះគឺផ្លាស់ខុសគេមែនតែនហ្មងឲ្យបងប្អូនលាបហើយឲ្យបានបបោមាត់ស្អាតហើយជួយព្យាបាលមាត់ទៀតណាគេមិនល្បីក្រែម JL លាបគីឡូបើជាលាបឥឡូវហ្នឹងនេះកំពុងតែផ្ទុះខ្លាំងបងប្អូនហ្នឹងមិនមែនដោយសារតែ BA ណាគឺដោយសារតែគុណភាពល្អតែម្ដងបងប្អូនឲ្យតម្លៃវិញឡងធូរហ្មងឲ្យបងប្អូនបងប្អូនណាមានបញ្ហាមាត់មាត់ខ្មៅលាបក្រែមច្រើនហើយបងប្អូនតែអត់បាត់ខ្មៅបបេមាត់សោះអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសាកផលជាមួយនឹង JL ជាលាបបានបងប្អូននិយាយពីគុណភាពគឺល្អខ្លាំងហើយសំខាន់ណាស់មានពីរពណ៌ឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសបងប្អូនចង់បានអាចតាក់ទង page ជាលាបបានណានិយាយមែនល្អប៉ិតប៉ិតហ្មងឲ្យបងប្អូន ហ្នឹងបាយទិញអត់បើអត់ទិញទេខ្ញុំទៅ មនុ វិញ ស្សអីក៏ថោកទាបម៉េះចង់បានរបស់ចាស់ហ៎ បានហើយអ្នកទាំងពីរឈប់បោកទៀតទៅព្រោះឆ្នាំងបាយនេះគឺជាបោអ៊ំស្រីខ្ញុំបានឃើញរឿងហ្នឹងទាំងអស់ហើយហើយខ្ញុំក៏បានថត់ទុកដែរហើយយើងទាំងពីរពិតជាអាក្រក់ខ្លាំងណាស់បានយកឈើស្ទូចយកបាយបោអ៊ំទៅខ្ញុំសង្ឃឹមថាពីរអ្នកយើងឈប់ធ្វើទង្វើថោកទាបបែបហ្នឹងទៀតប្រយ័ត្នខ្ញុំផុសក្នុង Facebook ឲ្យពីរអ្នកយើងខ្មាស់គេ ចាក្មួយអ៊ំអរគុណច្រើនហើយពីអ្នកនេះហ่ะខូចខ្លាំងណាស់កុំអីអ៊ំខាតអស់30000ហើយបាត់ទាំងឆ្នាំងទៀត យើគាត់តែឈប់ធ្វើទង្វើបែបហ្នឹងខ្មាស់គេ អឺមានតែយើងគួរឈប់ធ្វើទង្វើបែបហ្នឹងបើសិនជាគេថតផុស Facebook អីខ្មាស់គេងាប់ហើយស្អាតប៉ុណ្ណឹងដែរ លើកហ្នឹងញាត់ផុសអ្នកទាំងពីរឯងខ្ញុំសង្ឃឹមថាអ្នកទាំងពីរដឹងខុសហើយចេះកែខ្លួនលែងធ្វើទង្វើថោកទាបបែបហ្នឹងទៀតណា ខ្ញុំមកឈប់ធ្វើទង្វើបែបហ្នឹងទៀតអីបង អ៊ំអរគុណឯណាក្មួយកុំអីអ៊ំគ្មានយុត្តិធម៌នោះទេ បាទអ៊ំអត់អីទេខ្ញុំចូលចិត្តភាពស្មោះត្រង់ជាពិសេសអ្នកដែលធ្វើអំពើល្អទេវតានឹងជួយ